បាទបងប្អូនកងទ័ពភូមិន្ទថៃ RTA បានធ្វើការបកស្រាយសេចក្តីថ្លែងការណ៍ពីកម្ពុជាដែលចោទប្រកាន់ថៃពីបទរំលោភបំពានព្រំដែនដោយអះអាងថាប្រតិបត្តិការទាំងអស់ត្រូវបានធ្វើឡើងនៅក្នុងទឹកដីថៃនិងអនុលោមតាមកិច្ចព្រមព្រៀងគណៈកម្មាធិការព្រំដែនទូទៅ GBC កងទ័ពភូមិន្ទថៃសូមប្រកាសបកស្រាយសេចក្តីថ្លែងការណ៍ដែលចេញដោយក្រសួងមហាផ្ទៃកម្ពុជាកាលពីថ្ងៃទី11ខែតុលាឆ្នាំ2025ដែលមានខ្លឹមសារថ្កោលទោសចំពោះការគ្រប់គ្រងតំបន់ដោយខេត្តស្រះកែវនិងកងទ័ពថៃភាគីកម្ពុជាបានចោទប្រកាន់ថាភាគីថៃបានរំលោភបំពានលើតំបន់ភូមិព្រៃច័ន្ទឃុំអូបៃជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យប្រទេសកម្ពុជាដែលស្ថិតនៅទល់មុខភូមិបឹងយ៉ាកែវឃុំគុកសុងស្រុកគុកសុងខេត្តស្រះកែវកាលពីថ្ងៃទី10ខែតុលាឆ្នាំ2025ឧត្តមសេនីយ៍តូវិនថៃស៊ូវរីអ្នកនាំពាក្យកងទ័ពភូមិន្ទថៃបានឲ្យដឹងថាតំបន់ដែលភាគីកម្ពុជាបានលើកឡើងគឺភូមិបឹងយ៉ាកែវឃុំគុកសុងស្រុកគុកសុងខេត្តស្រះកែវដែលស្ថិតនៅក្នុងបូរណភាពទឹកដីនៃប្រទេសថៃមិនមែនកម្ពុជាទេហេតុនេះការចោទប្រកាន់ដែលភាគីថៃបានរំលោភបំពានលើតំបន់នោះគឺត្រូវបានចាត់ទុកថាជាការបំភ្លៃការពិតបងប្អូនអ្វីដែលភាគីថៃបានលើកឡើងនេះគឺជាការបំភ្លៃការពិតប៉ុន្តែអ្វីដែលភាគីកម្ពុជាបានលើកឡើងទើបជាការពិតទឹកដីនៃភូមិព្រៃច័ន្ទនិងភូមិជោគជ័យឃុំអូបៃជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យត្រូវបានប្រជាពលរដ្ឋកម្ពុជាគ្រប់គ្រងកាន់កាប់និងរស់នៅរាប់ទសវត្សរ៍ទៅហើយបើគិតមកដល់ម៉ោងនេះមិនតិចជាង3ចំនួនទេបងប្អូនគឺមិនតិចជាង3ចំនួនទេអញ្ចឹងអ្វីដែលភាគីថៃបានលើកឡើងនេះគឺជាការរំលោភបំពានគឺជាការនិយាយបំភ្លៃបំភ្លឺការពិតប្រជាពលរដ្ឋខ្មែរជាច្រើនចំនួនបានរស់នៅទីនេះហើយកំពុងតែបន្តរស់នៅយ៉ាងមានក្តីសុខប៉ុន្តែខាងភាគីថៃមិនបានឲ្យប្រទេសកម្ពុជាឬក៏ពលរដ្ឋកម្ពុជារស់នៅដោយក្តីសុខនោះទេពលគឺមានការបំពានជាបន្តបន្ទាប់បើទោះបីជាបាត់ឈប់បាញ់ត្រូវបានចូលជាធរមានរួចទៅហើយក្តីយ៉ាងណាមិញបងប្អូនយើងនឹងតាមដានស្ថានភាពបន្តទៀតថាតើភាគីថៃនឹងមានចំណាត់ការអីឬក៏គេចង់ធ្វើអីបន្តបន្ទាប់ថ្ងៃនេះត្រូវជាថ្ងៃទី11ខែតុលាឆ្នាំ2025បងប្អូនរសៀលល្ងាចទៅហើយប្រហែលជាម៉ោង5ល្ងាចហើយខ្ញុំកំពុងតែនៅភូមិជោគជ័យអរគុណច្រើនបងប្អូនជម្រាបលាដោយបងប្អូនបានដឹងហើយថាកាលពីយប់មិញនឹងមានលោកស្ថាបនិកឡានដឹកលិមួកនឹងបានធ្វើការចាក់ភ្លេងសំឡេងឆ្កែលូបាទចាក់នៅសំឡេងខ្មោចលងសំឡេងយន្តហោះសំឡេងស្អីច្រើនទៀតណាដើម្បីរំខានកុំឲ្យបងប្អូនប្រជាពលរដ្ឋនឹងអាចសម្រានលក់ហើយគេថាការពីព្រឹកមិញនេះបងប្អូនណាប្រហែលជា5 6ម៉ោងមុននេះកាសែតข่าวសតបានចុះផ្សាយថាទាំងប្រជាពលរដ្ឋខ្មែរទាំងកងកម្លាំងរបស់កម្ពុជាយើងនេះបាទមានការភ័យខ្លាចតក់ស្លុតហើយរត់ចោលផ្ទះសបែងហើយតាហ៊ាននឹងរត់ចោលជួអីចឹងទៅបាទនេះគឺជាការនិយាយកុហកបោកប្រាស់មិនមានទេបងប្អូនប្រជាពលរដ្ឋនៅទីនេះហ៎បងប្អូនណាគឺនៅធម្មតាអត់មានរត់ចោលផ្ទះបងកងកម្លាំងគ្មានរត់ចោលជួឯណាដូចកាសែតข่าวសតបានចុះផ្សាយទេនេះគឺជាការចុះផ្សាយបំភ្លៃការពិតអត់ការពិតទេអញ្ចឹងខ្ញុំសូមផ្ដាំទៅកាន់សារព័ត៌មានថៃសូមផ្ដាំទៅកាន់រដ្ឋាភិបាលថៃសូមផ្ដាំទៅកាន់ប្រជាជនថៃសកម្មភាពបែបនេះតើអ្នកមិនខ្មាស់អៀនទេឬខ្ញុំសួរអ្នកបន្តិចតើអ្នកដឹងអត់អ្នកភូមិនៅទីនេះណាគាត់មានប្លង់ដីកម្មសិទ្ធិគាត់អាចយកប្លង់ដីកម្មសិទ្ធិរបស់គាត់នេះយកទៅខ្ចីលុយធនាគារបានទៅទៀតសំណួរសួរថាតើអ្នកឯងមានប្លង់កម្មសិទ្ធិអត់ដែលអ្នកឯងគិតថាដីនេះគឺជារបស់អ្នកឥឡូវអ្នកឯងឆ្លើយសំណួរនេះបន្តិចកម្ពុជាមានប្លង់ណាគ្រាន់តែថាអូខេប្លង់ទុនវាអត់ទាន់ប្លង់រឹងទេតែខ្ញុំសូមបញ្ជាក់ពលរដ្ឋកម្ពុជាមានឯកសារប្លង់ដីគ្រាន់តែប្លង់ទុនតែធនាគារគេយកនៅឯកសារនោះចឹងកន្លែងនេះចង់បញ្ជាក់ទៅខាងភាគីថៃឲ្យអ្នកយល់ផងអ្នកឯងមានឯកសារអីសម្អាងថាដីនេះគឺជារបស់អ្នកមិនមានទេដីនេះគឺកម្ពុជាប្រជាជនកម្ពុជារស់នៅរាប់ទសវត្សរ៍ហើយប្រជាជនកម្ពុជាបានធ្វើការដោះមីនរហូតដល់បងប្អូនខ្លះត្រូវបានបាត់បង់ជីវិតបងប្អូនខ្លះបាត់បង់ជើងបងប្អូនខ្លះបាទត្រូវបានពិការរហូតមកដល់ម៉ោងនេះអញ្ចឹងសូមអ្នកបញ្ឈប់រាល់សកម្មភាពទាំងអស់នេះទៅវាគួរឲ្យខ្មាស់គេណាវាជាសកម្មភាពគួរឲ្យខ្មាស់អៀនបំផុតដែលអ្នកពុំគួរធ្វើទេប៉ុន្តែអ្នកបានធ្វើរួចហើយតែខ្ញុំសូមបញ្ជាក់សកម្មភាពអស់នេះពិភពលោកគេមើលឃើញអំពីអេរយាប័តមាយាទសន្តានរបស់អ្នកយ៉ាងច្បាស់ហើយស្របពេលជាមួយគ្នាខ្ញុំនៅទីនេះខ្ញុំអត់ទាន់ទៅណាទេក្រុមការងារដូចគ្នាទោះបីជាក្រុមការងាររបស់យើងណាគាត់យកកៅអៅមកតែមកកាផ្លេសុកចិត្តទិញសាប៊ូទិញច្រាស់យកមកបោកសម្លៀកបំពាក់ទាំងយប់ស្បែកជើងរបស់គាត់ប្រឡាក់បោកទាំងយប់ទៀតព្រលឹមឡើងសើមជោគបាទនៅតែបន្តស្លៀកពាក់សម្លៀកបំពាក់សើមនៅឡើយយើងនៅតែបន្តធ្វើកិច្ចការងារនេះ
dương mình ăn là nhát ở nè liên piên bằng piên tận đây Campuchia tí mà dương lên tí đi mong đi nhom nơi prey chan là lại tí nhom tam đan sẽ cam một phiếu đó nè tèng prek tèng thằng ấy là nghiệt dụng ai giờ mới dụng đi nè chạm thiết ạ nhom đằng lại sẽ cam một phiếu đỏ cua ở Khmer Yên nè sẽ cam một phiếu đỏ ạ mà nó sẽ thua đó nè nhom đằng lại ao bị phốp lỗ bàn khơi nhom rong cham nè nơi tí đi mong đọc pi mong môi dụng có nhom nơi rong cham thua ca lai ông bị ế dạ bận đo cực lên đo ngẩng ngơ nâng ạ mà nó sẽ thua đó nè ao bị phốp lỗ bàn đằng ao con mà bon chùm đẹp liền